ឥឡូវយើងមើលណានេះគឺវីដេអូមួយវីដេអូមួយនេះគឺបើកមកគឺវាអញ្ចេះអូខេអញ្ចឹង background ពណ៌មួយហ្នឹងណាចាំដល់ពេលអាក្រោយខ្ញុំកាត់វាចេញអាក្រោយខ្ញុំធ្វើការកាត់វាចេញដើម្បីកាត់វាបានគឺអ្នកទាំងអស់គ្នាគ្រាន់តែអឺចាំមើលខ្ញុំបង្ហាញឥឡូវខ្ញុំកាត់វាចេញគឺវាចូល background ចេះឃើញនេះ background ខាងក្រោយបែបហ្នឹងហើយខាងមុខនេះ background តាមពិតមិនមែនថតអញ្ចឹងទេថតអញ្ចឹងណាពេលដែលថតដល់ខ្ញុំចេះរត់ដល់ពេលដែលខ្ញុំដាក់អស់តាមពិត background ខ្ញុំពណ៌ហ្នឹងទេប៉ុន្តែអ្នកទាំងអស់គ្នាមើលឃើញមកមានផ្ទាំងខាងក្រោយចានេះដូចជាវីដេអូមួយហ្នឹងគឺអញ្ចឹងទេព្រោះតែដល់ពេលយើងដាក់ background បញ្ចូលទៅវាទៅជាមាន background ផ្ទះអញ្ចឹងយើងដូរវីឡាដូរអីបានអញ្ចឹងយើងត្រូវការដូរអាណាក៏បានដែរនេះយើងដូរខាងក្រោយនឹងចេញទៅអា background ផ្ទះមួយនឹងចេញទៅដាក់អាផ្សេងទៅវាទៅជា background ខាងផ្សេងទៀតណាអញ្ចឹងវាមានទម្រង់នឹងច្រើនចាំខ្ញុំបង្ហាញអារបៀបអញ្ចឹងនេះដូចអានេះអញ្ចឹងដែលយើងកាត់ហើយមើលអានេះមួយអាចចាប់យកតាមទៅចាំមុនបងគឺនិយាយថាចូលកងចាអានេះគឺតែមួយវាខុសពីចាដល់ពេលយើងគៀនចាប់ដល់ផងជឿនឹងចេញទៅបាទចេះទៅស្អាតចាំសតាសរីនឹងអស់ទៅឲ្យតោះ background ផងណាក៏ដោយរាល់ពណ៌ទាំងអស់គឺសុទ្ធតែដូរបានទាំងអស់ទេអញ្ចឹងយើងដូរបានទៅជាផ្ទះគាត់ទៅជាអីគាត់ទុកគាត់អញ្ចឹងវិញទៅណាធ្វើមិនកាត់ពណ៌ហ្នឹងបានគាត់អូធ្វើមិនកាត់តាន់អាពណ៌ហ្នឹងធ្វើមិនកាត់វាចូលយ៉ាងម៉េចកាត់វាអូមិនទៅជាអញ្ចឹងទៅឥឡូវនេះរុកសានេះមួយចុះរុកសានេះមួយគឺខ្ញុំលុបចូលមកលុបក្រោមអាខីចោលយើងមើលរុកសាហ្នឹងពណ៌អញ្ចឹងយើងថត background មកយើងថតពណ៌បែបហ្នឹងទេអរសាមួយហ្នឹងគឺពណ៌អញ្ចឹងពេលដែលយើងថតមកអញ្ចឹងបើសិនជាយើងចង់ថតអីគេមួយអឺខ្ញុំដាក់នៅកន្លែងនេះចុះកុំឲ្យបាំងបើយើងចង់ថតអឧទាហរណ៍ថាយើងអាពេលដែលយើងថតគឺយើងត្រូវតែថត background ពណ៌ហ្នឹងពណ៌ណាពណ៌មួយណាក៏បានដែរឲ្យតែពណ៌ solid នេះ solid color ណាពណ៌ទាំងអស់នេះសសុតខ្មៅសុតបាទពណ៌មួយណាក៏បានដែរឲ្យតែពណ៌ solid color អញ្ចឹងឲ្យតែពណ៌សុតសុតនិយាយរួមមួយម៉ាត់ណាចូលអីក៏បានដែរអញ្ចឹងផ្ទះយើងក៏បានដែរឲ្យតែវាសុតអញ្ចឹងពេលដែលយើងចង់កាត់យើងគ្រាន់តែចុចកន្លែងកាត់មកឥឡូវឥឡូវមើលឃើញឯងមួយរូបភាពកាត់ទៅហើយខ្ញុំកាត់ហើយខ្ញុំដាក់រូបខាងក្រោមនេះមួយទៀតខ្ញុំដាក់រូបនេះរូបទេសភាពផ្សេងនេះរូបទេសភាពចាខ្ញុំបတ်នេះបាត់ហើយនេះរូបទេសភាពចេះហើយខ្ញុំដាក់រូបសេះមិនមិញអញ្ចឹងខ្ញុំទាញអារូបហ្នឹងចូលមកហើយខ្ញុំដាក់សេះមិនមិញនេះខ្ញុំត្រូវកាត់វាចោលបើយើងចុចកន្លែងនេះគឺយើងឃើញសេះហ្នឹងទាំងផ្ទាំងហើយតែយើងអាចចង់ឃើញទាំងផ្ទាំងអញ្ចឹងទេអញ្ចឹងយើងចុចកន្លែង effect នេះហើយយកchroma key chroma key ហ្នឹងគឺសម្រាប់កាត់ពណ៌ផ្សេងផ្សេងចោលហើយ ok មកបន្ទាប់ពី ok មកនៅកន្លែងហ្នឹងវាមាន3ជម្រើសឲ្យយើងថាយើងចង់យកពណ៌អីប៉ុន្តែនៅក្នុងនេះវាមានតែ3 4ជម្រើសហ្នឹងទេវាមានពណ៌ខៀវពណ៌បៃតងពណ៌ក្រហមយកមេពណ៌យកមកនិយាយណាតែយើងអាចយកពណ៌ផ្សេងទៀតបានដែលចុចពីលើពណ៌ហ្នឹងមកហើយយកអា tool ដូចយើងនៅក្នុង Photoshop ហ្នឹងយកមកចាក់ចាក់នៅចំពណ៌ដែលយើងចង់ផ្ដាច់ហ្នឹងចុចទៅវាដាច់ប៉ាត់អីបានដាច់ប៉ាត់គឺសេះហ្នឹងវានៅតែនេះហើយបើសិនជាយើងចង់អីនេះយើងចង់បន្ថែមសេះហ្នឹងឲ្យវារៀងមើលឃើញច្បាស់អីយើងអាចមាននេះទៀតណានេះគឺវា blur មើលនេះឃើញអញ្ចឹងវាអាចស្មោលបាទស្មោលនេះស្មោលចង់ឲ្យយើងច្បាស់បន្តិចឲ្យដាច់បន្តិចឲ្យ blur
គឺទៅតាមហ្នឹងសេខ្លួនឯងមើលមកស័កសមគិតថាវាល្មមសមស្អាតហើយគឺប្រើវាទៅអូខេយកឲ្យដាច់ផុតហ្មងទេអូខេប៉ុណ្ណឹងហើយ play មើលទៅអញ្ចឹងគឺសោះហ្នឹងគឺវាមកបែបហ្នឹងតាមពិតសៃហ្នឹងនៅមកកន្លែងទេប៉ុន្តែយើងអាចធ្វើវាឲ្យរត់មកខាងមុខតាមវិធីរបស់យើងហ៎អាអូហ៎នៅក្នុងគ្រប់បាទអូនៅក្នុងនេះហ៎យើងអូនៅក្នុងនេះនេះសៃហ្នឹងហើយឡើយខ្ញុំលុបសៃហ្នឹងចោលសៃនេះចោលហើយខ្ញុំលុបសៃនេះចោលទៀតអញ្ចឹងវានៅតែមកកន្លែងទេអត់ទៅណាទេសៃមួយហ្នឹងនៅតែរត់ទៅហ្នឹងរត់នោះហ្នឹងអត់ចេញមកទេអត់ហ៎អត់ចេញមករួចទេអញ្ចឹងដើម្បីចង់ឲ្យវាចេញមករួចលុះត្រាណាថាយើងចូលមកកន្លែងហ្នឹងហើយយើងចាប់ទាញទៅតាមកន្លែងដែលយើងចង់ឲ្យសិស្សហ្នឹងមកនេះយើងកុំភ្លេចណាដបងណាដបងវានៅកន្លែងណាអញ្ចឹងដបងវានៅក្នុងដល់ពេលមកដល់ទីទៀតវារត់មកណាអញ្ចឹងយើងអាចចាក់វា play ដូចធ្វើ karaoke ក៏ត្រូវចេះពីហ្នឹងដែរអញ្ចឹងអ្នកទាំងអស់គ្នាត្រូវធ្វើវាណាបានន័យថាចាប់ទាញវាមិនចេះចាប់ទាញវាតិចមកឲ្យវារត់មកជំរាបសួរលោកបាទបាទជំរាបសួរបងសំណាងអញ្ចឹងឲ្យវារត់បែបណាឲ្យវារត់អញ្ចឹងរហូតមកហើយយើងចុច stop សិនអញ្ចឹងយើងនៅកន្លែងហ្នឹងអញ្ចឹងយើង add key frame មួយមកប៉ក់មកអញ្ចឹងមកនេះសេះមួយហ្នឹងនៅរត់ម្ដងទៅហ្នឹងហើយទៅឃើញគូតហ្នឹងអូខេយើងអាចសាកល្បងមើលបានចុចមើលទៅហើយ play វាទៅនេះបាទចាំវារត់មកដល់ទៅហ្នឹងហើយមកទៅឃើញគូតហ្នឹងពីព្រោះយើងមិនមែនយើងអត់ដាច់ផ្ដាច់គូតទេណ៎ហ្នឹងចឹងឃើញទៅគូតហ្នឹងរហូតអត់រត់ទៅមុខទៀតទេអូខេអញ្ចឹងអានេះគឺសម្រាប់អាហ្វាច់ផ្សេងផ្សេងហើយមូលហេតុដែលយើងធ្វើគឺយើងធ្វើដូចយើងដាក់រូបសេះហ្នឹងគឺវាទៅតាមកលៈទេសៈបើយើងពីព្រោះយើងជាអ្នកកាត់តវីដេអូអាស្រ័យទៅលើវីដេអូដោយវីដេអូដែលខ្ញុំបង្ហាញមិនមែនចឹងគឺបើវីដេអូគេអញ្ចឹងគឺយើងកាត់មកអញ្ចឹងដូចគ្នានេះរំមកទៅដល់ពេលនេះគឺរំនៅខាងក្រៅចឹងអញ្ចឹងបើសិនជាមនុស្សរំយើងកាត់ផ្ទាំងនេះតែបើរំស្រែងរំស្អីគឺយើងដាក់ជា background ផ្សេងផ្សេងវិញចឹងព្រោះហ្នឹងវាមានប្រយោជន៍ត្រង់ចឹងអញ្ចឹងសិនមិនមែនហ្នឹងគឺយើងអាចដាក់នៅក្នុងកន្លែងណាមួយទៅតាមខ្សែរឿងសាច់រឿងឬមួយក៏សាច់បាត់ជំនាញរបស់យើងយើងចង់ដាក់នៅពេលណាក៏បានដែរផ្សេងបានទៅតាមអាស្រ័យទៅលើនេះឯងការងាររបស់យើងអញ្ចឹងដើម្បីដាក់គឺអត់មានអីហ្នឹងមិនហ្នឹងគឺគ្រាន់តែចូលទៅលើ effect ចង់ដោះ effect ចេញវិញចុចឡើងណានេះ effect យើងមិនមែនគឺក្រុមអាគីអញ្ចឹងយើងចង់ដោះវាចេញវិញចង់ដឹងថាពេលដែលយើងដោះវាចេញវិញវានឹងចេញយ៉ាងម៉េចឥឡូវសេះនេះរៀនដាក់រៀនដោះបាទរៀនតើតើចេះរៀនដាក់រៀនដោះបើអត់ចេះដោះបាទពិបាកនេះឥឡូវបើចង់ដោះវិញគឺយើងគ្រាន់តែដោះ tick ចេញឯងឥឡូវដោះ tick ចេញទៅពណ៌មកនេះដាក់ tick បាទតាមបាទមិនអត់មានប្រាអេតប្រាសັບអីសັບសັບក្រិចសັບត្រេកមិនទៅហ្នឹងអត់មានប្រាអីទាំងអស់អត់មានប្រាសັບត្រេកទេសັບត្រេកហ្នឹងគឺសម្រាប់រូបភាពជាមួយគ្នាទេសັບត្រេកគឺមិនមែនកាត់ពណ៌ទេបានន័យថាបញ្ចូលគ្នាអឺបាទបញ្ចូលគ្នាទេតែអានេះគឺសម្រាប់តួនាទីអាក្រូម៉ាគីហ្នឹងគឺសម្រាប់នេះហ្មងសម្រាប់កាត់ពណ៌បាទកាត់ពណ៌កាត់អីផ្ទាំងព័ត៌មានគេផ្សាយព័ត៌មានរាល់ដងថាពិតពួកគេបានថាឃ្យូមែនគ្រូក្រូម៉ាគីមែនតាខៀវឯងពណ៌ស្អីក៏បានដែរអូ my god បាទ solid color ឲ្យតែពណ៌ដូចគ្នានិយាយរួមទៅឲ្យតែពណ៌ដូចគ្នាវាកាត់ដាច់ហើយអញ្ចឹងបាទយើងអានេះបើយើងកាត់អានេះវានឹងដាច់នេះដាច់តែពណ៌ខៀវខៀវនេះយើងខំចាំសអវានឹងដាច់ពណ៌សអស់
ចឹងមិនគេត្រូវការ background តាមពណ៌ឯងដូចយើងធ្លាប់ឃើញវាផ្សាយព័ត៌មានតាមពិតពួកគេមិនមែនឈរនៅកន្លែងស្អាតកន្លែងអីទេពួកគេឈរនៅលើផ្ទាំងពណ៌ខៀវៗហ្នឹងហើយអាចអ្នកអាចអ្នក IT ទេដែលអ្នករៀបឲ្យគាត់មានតុកស្អាតមានអីស្អាតមានខាងក្រោយ background ពិភពលោកអីមើលទៅគួរចង់ស្នាក់នៅឡើងតាជាក់ហ្មងគួរចង់មើលទេតែតាមគឺមិនមែននេះទេមិនមែនស្អាតម្លឹងឯងទៅដល់គឺឃើញតែពណ៌ខៀវទាំង Q Studio បាទទាំង Q Studio ពេញបន្ទប់ហ្នឹងឯងគេហៅថា Green Green Studio យើងអាចចូលមកកាន់អ៊ីនធឺណិតទៅវាយពាក្យថា Green Studio ហើយយើងចូលមកគឺបែបហ្នឹងអញ្ចឹងគឺវាយព័ត៌មានគេគឺអញ្ចឹងដូចគ្នានេះយើងអាចមើលបានមើលវីដេអូដែលគេធ្វើបែបហ្នឹងបាននេះគឺនិយាយអញ្ចឹងដល់ពេលចូលមកគឺទៅជាព័ត៌មានឯផ្សេងដល់ហ្នឹងឥឡូវហ្នឹងនិយាយបែបហ្នឹងThis is Adrian Lee from Clear the which I was team direct what at the green stove me khoeng ba okay ni ke kat doy prae at prae ni ke kon prae style khang kraoy che ni okay tae neak poramien ay ke prae chran mae tae neak poramien neak thot rueng anjang nae តែភីច្រើនហូលីវូដច្រើនខ្ញុំបាទហូលីវូដធ្វើយ៉ាងទាំងអស់គឺថតរឿងហើយតែគឺភីវតែគឺភីវហោះលើមេឃជ្រែកដីបាទហោះលើមេឃអីគាត់តែយើងមកយើងចង់ទៅហើយស្រួលទេម្ដងភ្នំបាទគឺយើងអាចគ្រាន់តែធ្វើនេះអូខេទៅវាយជាមួយសត្វចម្លែកអីចឹងគ្រាន់តែយកមកលើកាត់កាត់អីចឹងចឹងទៅវាទៅជាគាត់ហើយវាទៅយកជាមួយខ្សែភាពយន្តអានេះឯងគាត់ធ្វើដូចនៅកន្លែងណាតាមពិតនៅ green background ទេIn the olden days modern technology get final movie.So here are some movie clips without the visual effects for you to see what they and the tiger was completely CG. Get away without having to use គេប្រាហ្នឹងទាំងអស់អញ្ចឹងគាត់យើងគ្រាន់តែកាត់គឺអត់មានទួលនទីឲ្យកាត់ច្រើនទេគ្រាន់តែចូលលើអបិចហ្នឹងហើយយកជ្រោម៉ាឃីហ្នឹងហើយសេរីវាឲ្យដាច់បាត់ហ្នឹងមាន3 function ហ្នឹងទេក្នុងការសេរីអញ្ចឹងដាក់វាដាច់ទៅអូខេមានចង្អុលអីទៀតនៅក្នុងហ្នឹងសួរហើយមុននិយាយទៅកន្លែង maintenance គួរកន្លែង maintenance មាន yes មាន no អាហ្នឹងយ៉ាងម៉េចទៅគូmaintain ហ្នឹងអ្ហ៎អូខេបាទមាន maintain spread ផងខ្ញុំមើលអត់យល់ថាពីហ្នឹងស្អីគេទៅគូម្ដងដាក់ yes ម្ដងដាក់ no អូខេអញ្ចឹងខ្ញុំមើលឲ្យឥឡូវខ្ញុំដាក់រូបភាពមួយបែបនេះណានេះរូបភាពមួយនេះអត់ពេញទេខ្ញុំអត់រូបភាពនេះអញ្ញាយអញ្ញាយបែបហ្នឹងហ៎ line ណាពេញបាទ line ហ្នឹងអញ្ចឹងអត់ពេញទេអញ្ចឹងនៅពេលយើងដាក់រូបភាពមួយហ្នឹងហើយយើងត្រូវការប្រើ maintain វាឥឡូវខ្ញុំលុបចោលអស់ហើយតែខ្ញុំធ្លាប់ប្រើអញ្ចឹងហើយយើងធ្លាប់ប្រើវានៅចេញបែបនេះវាចេញចេះណាអញ្ចឹងដើម្បីលុបចោលវាអ្នកទាំងអស់គ្នាចុចទីបើជាប់ចុចម្ដងនេះតែម្ដងគឺលុបចោលទៅវាដាច់អស់ហើយអញ្ចឹងវាមករូបវាអត់មានមកនេះថាមករូបដើមណារូបដើមគឺអញ្ចឹងអត់ពេញទេមែនទេតែដើម្បីធ្វើឲ្យពេញគឺមានជម្រើសប្រហែលថ្ងៃមុនខ្ញុំប្រាប់ហ៎ម៉ៅស្ដាប់យកពីគេអីឡូវកុំឲ្យនេះតាមពិតម៉ៅស្ដាប់យកពាក្យថា switch ហើយយកពាក្យ maintain ហ្នឹងឃើញអត់ឡាយ maintain ហ្នឹងណាដៃបងនេះសួរនឹង maintain ហ្នឹងគឺធ្វើឲ្យទោះឲ្យពេញដោះវាពេញបាទដោះទៅពេញបាទដោះវាទៅពេញហើយអញ្ចឹងនៅក្នុងនេះដូចគ្នាបើសិនជាយើងដាក់យេបានន័យថាហ្នឹងមែនថែដូចគ្នាដែរនេះបើយើងដាក់យេមានន័យថាយើងថេកមែនទេថេកបាទបើសិនជាយើងអត់ថេកមានន័យថាណូអញ្ចឹងវានឹងពេញដែរវាដូចតែគ្នាអាមិញមិញណាអូបាទវាដូចជាមួយថាយើងមកស្ដាប់អាមិញអញ្ចឹងវាមានប្រយោជន៍ត្រង់ថាអើបើសិនជាយើងយកណូបើយើងយកណូអញ្ចឹង
បាទអាលើយកណូហើយក្រោមនេះអា script នេះយើងយកណូទៀតបានន័យថាយើងអាចនេះយើងអាចដាក់ទីណាក៏បានដែរយើងអាចបរួមណារួមទីណាក៏បានដែរឥឡូវហ្នឹងបើសិនជាយើងអត់យកណូទេយើងអាចបរួមការជាមួយខ្ញុំយកយ៉ាងហ่ะយើងទៅខាងលើដាច់ខាងលើទៅខាងក្រោមដាច់ខាងក្រោមឃើញទេបបាក់តែបើយើងចង់បរួមវាយកទៅឲ្យវាតូចចេញមកតូចគឺអត់បានទេតោះយកអាហ្នឹងណូណូដែរហើយអាចបរួមបានណាចង់ឲ្យឃើញនៅកន្លែងណាចង់ឃើញកន្លែងនេះឬមកចង់ឃើញខាងលើចឹងយើងអាចបរួមវាបានបានន័យថាខាងលើវាពេញណាអាណូខាងលើអាណូខាងលើវាមិនអាចដែរអាណូខាងលើបានន័យថារូបភាពហ្នឹងចេញមកអត់ដាច់ពេញអត់មែនអត់ដាច់ពេញទេគឺពេញលក្ខណៈវារូបភាពហ្នឹងពេញនេះហ្មងរូបភាពហ្នឹងពេញផ្ទាំងហ្មងបានន័យថាពេញ screen យើងហ្មងណាចឹងបានន័យថាបើយើងអូទៅខាងលើក៏វាឃើញអូមកខាងក្រោមក៏វាឃើញតោះណាអារូបភាពណូនេះមិញហ្នឹងបើយើងអត់យកណូវាចេញយ៉ាងម៉េចដែរមើលឥឡូវយកយ៉ាងម៉េចអត់ពេញបាទវាពេញទេបាទដល់ឃើញវាឃើញជើងកន្លែងនេះយើងមើលកន្លែងនេះឃើញជើងកន្លែងហ្នឹងវាពេញអត់ឃើញទាញមកបាទអត់អត់ពេញណាអត់តែដល់ក្រោមទេណាអាហ្នឹងវាបង្ហាញតែកន្លែងអសរបាទមែនបង្ហាញតែកន្លែងអសរឯងវាបង្ហាញតែទំហំរូបភាពទៅតាមទំហំរូបភាពយើងរូបភាពយើងមិនអត់ពេញហ៎អត់ពេញទេចុះរូបភាពមិនអត់ពេញទេនៅសល់មិនតិចចុះនៅសល់មិនតិចដែរយើងមិនមែនថែវាដើម្បីឲ្យវាពេញហើយដល់ពេលយើងដាក់យេះវិញមកន័យថារូបភាពហ្នឹងឆ្លប់មកយ៉ាងម៉េចត្រឡប់មកភាពដើមរូបភាពហ្នឹងត្រឡប់មកភាពដើមអញ្ចឹងត្រឡប់មកភាពដើមបានន័យថាអឺនេះបានន័យថាយើងអត់បាននេះវាទេយើងអត់បានអឺយើងអត់បានកែឆៃវាផ្សេងទៀតទេអញ្ចឹងត្រឡប់មកអញ្ចឹងវិញណាហើយឥឡូវខ្ញុំចូលទៅលុបវាចោលអស់អ្វីដែលខ្ញុំបានដាក់ហ្នឹងខ្ញុំលុបចោលខ្ទេចបាទអញ្ចឹងមើលណាអានេះគឺរូបភាពអញ្ចឹងនេះរូបភាពដើមពេញបាទណានេះរូបភាពដើមទំហំរូបភាពដើមគឺពេញចឹងតែដាក់មកពេញអត់អត់ពេញទេមែនទេពេញតែប៉ុណ្ណឹងទីមិនខ្មិចក៏អត់ពេញដែរចឹងចង់ឲ្យពេញធ្វើមិនខ្មិចមែនហ្នឹង maintain យកពាក្យបាទយក maintain យកពាក្យនេះទៅជា no no វានឹងពេញតែដោយសារនេះគឺយើងនេះវាខាត់អានេះយើងបាំងអានេះឃើញអត់អញ្ចឹងវាបាំងបន្តិចយើងបរិចបន្តិចមកពេញឃើញទេចូលបន្តិចនេះមើលខាងលើពេញវិញណានេះចង់ឲ្យចេញបែបនេះគឺប្រហែលហ្នឹងអា straight ហ្នឹងគឺយើងអាចដាក់ពាក្យ yes យើងអាចកែបានជ្រើបាទបើ yes គឺវានេះបើសិនជាបងយកពាក្យថា yes បានន័យថាវាចាប់យកម្ដងមួយណាមកឥឡូវខ្ញុំយក yes បើខ្ញុំយក yes វានឹងចាប់យកម្ដងមួយណាមកនេះខ្ញុំយក yes អញ្ចឹងវានឹងចាប់យកម្ដងកន្លែងណាមួយមកហើយនឹងធ្វើឲ្យពេញធ្វើឲ្យពេញហ្មងបានន័យថាវាចាប់ម្ដងមួយហ្នឹងពង្រឹកឲ្យពេញទៅតាមយើងយក maintain បានន័យថាវានឹងពង្រឹកឲ្យពេញអញ្ចឹងបើយើងចង់បានថាខ្ញុំយកតែប្លោះនេះយកប្លោះ off នេះយកមកធ្វើ background ហ្នឹងអញ្ចឹងយើងចាប់ប្លោះប៉ុណ្ណឹងយកប្លោះ off ហ្នឹងមកឃើញពេញតែប្លោះ off អត់អាប្លោះ set អត់ឃើញទេតែខ្ញុំចង់បានលើខ្ញុំចង់បានតែ floor grow នេះទេឃើញទេអូខេបានអញ្ចឹងវាអត់ចាប់អត់ផ្សេងយកមកទេចឹងអានឹងអ្នកនរអគ្នាប្របាក់យល់ពេលនេះគឺអញ្ចឹងហើយនៅពេលដែលយើងចុចមើលអាមួយហ្នឹងគឺពេញបាត់ហ្នឹងនៅពេលវាទៅមុខទៀតវានឹងទៅកន្លែងផ្សេងទៀតហើយវាត្រឡប់នឹងទៅភាពដើមអញ្ចឹងបើសិនជាយើងចង់ឲ្យវានៅអញ្ចឹងរហូតគឺយើងមានតែមួយអញ្ចឹងណាបើសិនជាចង់ឲ្យដល់ពេលទៅកន្លែងផ្សេងទៀតឲ្យវាខាត់មកកន្លែងនេះអញ្ចឹងមកខ្ញុំខាត់មកខាងមុខមិនតិចខ្ញុំខាត់មកខាងមុខមិនតិចខ្ញុំចាប់រូបហ្នឹង
ទៅដាក់ឡៃនេះហើយខ្ញុំខាត់មកមុខបន្តិចទៀតមើលណាខ្ញុំប្រេក app keyframe ឡៃនេះក៏ថាហើយបដោតខាងមុខបន្តិចទៀតខ្ញុំចាប់រូបហ្នឹងខាត់មកលើតិចទៀតអាហ្នឹងអត់ចុចបងទេគ្រូបាទកន្លែងហ្នឹងអត់ចុចបងទេបាទមកនឹងបដោតទីតែយើងអត់ទេបើយើងចុចអញ្ចឹងហើយគឺវានេះហើយចុចបងក៏ដូចតែគ្នានឹងវាមានន័យដូចតែគ្នាដែរអូបាទចុចបងស្រួលដែរមកស្រួលទៀតនេះនេះឃើញវាចេញមកដូចតែគ្នានៅកន្លែងនេះនៅកន្លែងនេះមើលរូបភាពយើងបដោតទីតាំងរហូតណាដូដល់ខាងនេះយើងឲ្យចេញដល់ឯនេះបន្តិចដល់កន្លែងនេះឲ្យវាខាត់មកបន្តិចទៀតដល់កន្លែងនេះចូលមកដល់ហាងហ្មងតាបែបនេះពេញអញ្ចឹងដល់ពេលយើង play កណ្ដាលអត់មាន okay អត់អីជើយើងគ្នាខ្វែងយើងមានន័យថា okay មែនបាទដល់ណាមាន okay មានអីបើន័យថាដាក់អបិចហើយគឺបាទមកគឺមានន័យថា okay វាជាប់នឹងរហូតនេះវាជាប់តាមអបិចខាងក្រោមនេះអញ្ចឹងដល់ពេលចង់ដោះវិញគឺដោះអាហ្នឹងចោលអស់មកឥឡូវយើងមើលរូប play វាមកឃើញវារូបហ្នឹងនឹង load នឹងដើរទៅរកចាំមកកន្លែង office ហ៎មានដើមតែម្ដងតែម្ដងទៅដល់ឡែអอฟហ្វីសហ្នឹងបង្ហាញអอฟហ្វីសហ្នឹងអូខេអញ្ចឹងដល់ពេលយើងថតចាប់មុខចាប់អីគឺយើងចាប់អញ្ចឹងចាប់បង្ហាញមុខម្ងំទៅចូលដល់តួអង្គធ្វើអីហ្នឹងគឺយើងចាប់បែបហ្នឹងចាប់ពីកន្លែងណាមួយដេញទៅរហូតចូលមុខមិនថាវីដេអូមិនថារូបភាពធ្វើបានទាំងអស់អាការចាប់ទាញបែបហ្នឹងទម្រង់បែបហ្នឹងអញ្ចឹងអាសេះរត់មិនក៏ធ្វើទម្រង់ចេញពីដែរហើយអសខារ៉ាអូខេក៏ធ្វើអញ្ចឹងដែរឥឡូវខ្ញុំដាក់ខារ៉ាអូខេមួយឲ្យអ្នកទាំងអស់គ្នាមើលបើសិនជាយើងធ្វើឥឡូវកុំតន់ធ្វើខារ៉ាអូខេមានចង្អល់អីទៀតទេនៅក្នុងហ្នឹងខ្ញុំទៅខ្ញុំក្នុងកម្មវិធីរបស់ខ្ញុំមានបញ្ហាវាអត់ដូចផុសគ្រូអត់ដូចថាខ្ញុំបាទលោកគ្រូនៅបើអត់ដូចថាខ្ញុំទេអ្នកទាំងអស់គ្នាចូល option ចូល option ហើយអ្នកទាំងអស់គ្នា restore តែម្ដងទៅតើទម្រង់ដើមបាទ restore វាមកទម្រង់ដើមទាំងអស់ទៅឲ្យវា option បាទឲ្យវាត្រឡប់មកភាពដើមទាំងអស់ option restore ចា៎ restore នៅកន្លែងណាចុះខ្ញុំទៅមើល restore preference អូចុះ preference ទៀតបាទនេះ default all ដាក់មកវាមកទាំងអស់ហ៎default ហ្នឹងគឺបានន័យថាភាពដើមហ្នឹង default ហ្នឹងត្រឹមយក default all មកគឺវានឹងមកដូចពេលតឡើងមកវិញហ្នឹងគឺកាយើងចេះតែទៀងទៅបាត់អស់លេងហើយអានេះគឺកន្លែងមួយនេះក៏មានប្រយោជន៍ដែរណា Sony Vega មកដល់យើងយកមកធ្វើយើងអាចមើលបានគេអាចមើលមុនបានណាកន្លែងនេះគឺផ្ទាំងខាងងារបន្ទាប់ពីយើងធ្វើរួចតែកន្លែងនេះគឺកន្លែងដែលអាហ្វិចមួយមួយយើងចង់មើលនេះយើងអាចទាញវាយកមកបានអសរត់ពីបញ្ចប់អ្នកយកចុចមើលបានសរុបទៅបញ្ចប់ហ្នឹងគាត់តែចំណេះដែរវាមានច្រើនមានហើយសាយសាយតាមនៅក្នុងអាហ្វិចមីឌានេះតាមពិតមានច្រើនមកតែនិយាយទៅតិចមួយទេអត់មានអីទេនិយាយតែមួយម៉ាត់ចប់មួយម៉ាត់ចប់មានច្រើនមកតែប្រើតែខ្លួនឯងអត់មានបណ្ដាយរៀនប្រៀនយើងប្រើទាំងអស់ទេបាទវាមើលរូបខ្លួនឯងគេនេះស្ទងបរិថាហ្នឹងអសរទាំងអស់ហ្នឹងគឺដាក់ពេលបញ្ចប់ឬពេលចាប់ដើមស្រេចតែយើងចង់ដាក់ពេលណាដាក់ទៅស្រេចតែយើងមើលគិតថាអសរទាំងចឹងគួរតែដាក់ពេលណាតែពីច្រើនខ្ញុំមិនដែរយកមកប្រើទេខ្ញុំយក before ចប់មកវាស្អាតជាអសរខ្មែរនៅនោះអសរលើទាំងអស់ហ្នឹងហើយបើយើងចង់ដឹងថាអសរហ្នឹងយ៉ាងម៉េចជាងវាយកមកដាក់មកហើយអូសវាមើលមកនេះនេះចឹងចឹងអានេះយើងមើលទៅយើងដឹងពីតម្រងនៃការធ្វើហ្មងគេអូសមកឲ្យវាចេញអសរ
ហើយដល់ពេលអូផតឲ្យវាដេញពីឆ្វេងមកវិញលុបមកវិញតែយើងក៏អាចធ្វើខ្លួនឯងបានដែរមិនចាំបាច់យករបស់គេមកប្រើទេតែបើសិនជាយើងស្អប់ចេះធ្វើយើងទាញមកគេយកមកដាក់តែម្ដងដាក់ដូចខ្ញុំចេះទាញយកមកដាក់មកទាញយើងទាញដាក់វាដាក់វាដាក់ដាក់ដាក់ស្អីគេចេះដាក់ដាក់វីដេអូអេហ្វិកគេទាញមកគឺវាចេញមកចឹងដែរអូខេដាក់វីដេអូអេហ្វិកមិនវិញមកប្រកបដូចជាដាក់វីដេអូអេហ្វិកពេលដែលដាក់ចូលនឹងវាមានទៅដាក់ដាក់ប្រឡោះតូចយ៉ាងម៉េចហើយលោកគូទាញបរិយយ៉ាងម៉េចម៉េចចឹងអបាទមាន transition ហើយដល់វីដេអូអេហ្វិក transition ហ្នឹងគឺបាននេះដល់ពីវីដេអូមួយទៅកាន់វីដេអូមួយអសំទុះពីកន្លែងមួយពីរូបភាពមួយទាំងកាន់ងាយមួយទៅកន្លែងមួយទៀតអញ្ចឹងដូចជាអសនេះអញ្ចឹងនេះអសនេះនឹងរូបភាពហ្នឹងអញ្ចឹងខ្ញុំដាក់ពីប្រឡោះហ្នឹងចូលអញ្ចឹងបើយើងដាក់ transition គឺយើងរក transition រូបភាពមួយណាយកមកដាក់ចំហ្នឹងឲ្យវាល្អមើលដូចជាមួយនេះអញ្ចឹងនេះយើងមើល transition ខ្ញុំប្រើឲ្យគេហើយមកទៅទៀតចេញមកចែកណាចា transition មួយហ្នឹងគឺ cross effect នេះវាមិនបងឃើញ A ឃើញ A មកស្ទុះឃើញ B B បានអញ្ចឹងមិនបងឃើញរូបភាពទី1ឯងមកស្ទុះមកក៏វាឃើញរូបភាពទី2អញ្ចឹងខ្ញុំដាក់អាហ្នឹងចូលនៅប្រឡោះនេះមកនេះអញ្ចឹងមុនដបងវានឹងឃើញអឺវានឹងឃើញអាផ្ទាំងមួយនេះអាផ្ទាំងមួយនេះដល់វាមកស្ទុះទៀតវានឹងលោតអាផ្ទាំងមួយហ្នឹងដូរទៅជាផ្ទាំងផ្ទាំងអសនេះបាត់នេះហើយវាធ្វើប្លើឲ្យតិចទេដោយអានិភាពយើងមិនមែនចង់ធ្វើប្លើនេះចង់ឲ្យមកហើយចង់ឲ្យវាវែងយ៉ាងហ្នឹងតិចទៀតយើងចង់ឲ្យវាវែងអ្នកនរគ្នាត្រូវប្រេកសិនប្រេកឲ្យឃើញសិនណាហ្នឹងប្រេកចេះមើលអត់ឃើញទេដោយសារវាវីដេអូហ្នឹងតូចពេកអញ្ចឹងប្រេកឲ្យវាឃើញហើយយើងចាប់ឃើញអាហ្វាច់បែបនេះឃើញហើយអានេះក៏ប្រេកកើតដែរណាបើនេះថាវានៅតូចនេះណាវាតូចពេកអញ្ចឹងយើងមើលមិនឃើញទេយើងមិនអាចចាប់ប្រេកបានទេនេះលូត្រាណាអ្នកនរគ្នាដាក់នៅលើអាហ្វាច់មួយហ្នឹងហើយយើងឃើញរូបនេះរូបកោងចេះរូបកោងគឺសំដៅទៅលើអា transition មិនមិញណាយើងអាចពជា transition មួយហ្នឹងបញ្ចូលវាវែងឲ្យវែងទៅអញ្ចឹងមកថាវានឹងចេញមកវានឹងចេញមកយូរមកនឹងចេញមកដល់នេះហ្នឹងចាបើយើងគិតបាទបើសិនយើងចង់ឲ្យឆាប់វាមើលទៅអត់ស្អាតចុចលើវាមួយសិនហ្នឹងហើយចាំដាក់ខាងក្រោមចុងខាងក្រោមដាក់ស្វាត់ចេញទៀតដាក់នៅកណ្ដាលនេះគឺអូអានេះណាមែនអូ transition ហ្នឹងណាអញ្ចឹងគឺយើងដាក់បែបនេះដាក់ខាងក្រោមចេះហើយយើងទៀងមកទៀងតាអាក្រក់ប៉ិចហ្នឹងហើយយើងចង់ដាក់ខ្លីគឺវាខ្លីហ่ะអានេះលឿនជាច្រើនរូបភាពចូលបានសុំកាត់តិចគ្រូចាវីដេអូឬក៏រូបភាពដបងយើងអាចដាក់ឲ្យវាចេញបែបហ្នឹងបានណាបានតាបានព្រោះខ្ញុំដាក់អត់បានណាគ្រូមែនដាក់អត់បានឥឡូវមើលរូបភាពមួយនេះណាមុនដំបូងអញ្ចឹងខ្ញុំដាក់ឲ្យសេះមួយហ្នឹងទាំងសេះទាំងអីហ្នឹងលោតមកទាំងអស់ហោះមកឬមួយចង់ចេញបែបហ្នឹងមែនយកអាមួយហ្នឹងយកក្រោះហ្វាច់ហ្នឹងមែននេះក្រោះហ្វាច់ហ្នឹងអាចយកបបលយកបបលហ្នឹងយកអាលោតបបលផ្នែកហ្នឹងលោតក្រោយនេះអញ្ចឹងដូចបងខ្ញុំបាញ់មិញហ្នឹងវីដេអូដែលខ្ញុំដាក់បាញ់មិញគឺមួយហ្នឹងឯនេះនេះអាបត់ចំណងជើងនេះអសោផ្ទាំងមួយហ្នឹងគឺមានអពវលលឿនជាងហ្នឹងគ្រូ10រំពវលឡើងញាប់ចឹងទៅមនុស្សចាប់អារម្មណ៍ពវលឡើងញាប់យើងសរេបានតែយើងចង់ញាប់យើងចង់បាទនេះអានេះញាប់ហើយយើងសរេបានពីលើហ្នឹងគ្រូដាក់ហ្នឹងមើលយើងអាចសរេបានពីលើហ្នឹងទៀតនេះដាក់វាចូលក្នុងក្លៀននេះមកចូលតែដាក់ក្រារបានគ្រូនេះដាក់នៅលើរូបអត់បានទេអាហ្នឹងដាក់បានតែកែមខាងច្រងឯង
ជ្រុងខាងក្រោយនេះជ្រុងខាងក្រោយហើយនឹងជ្រុងខាងមុខមុខមុខកន្លែងណាក៏បានដែរឲ្យតែមុខក្រោយនិយាយរួមគឺមុខក្រោយនៃរូបភាពឬវីដេអូមួយមួយដាក់លើរូបភាពក៏បានដាក់លើវីដេអូក៏បានអូខេបែបហ្នឹងហើយនេះតម្រងមកគេឥឡូវខ្ញុំអត់ប្រើទេខ្ញុំអត់កែទាំងអស់ដាក់មកមកដើមហើយបន្ទាប់មកយើងហើយយើងអាចនេះបានឲ្យវាចេញឲ្យរៀងយូរបន្តិចទាញវាខាត់ឲ្យវែងបន្តិចមកចង់ឲ្យវាចេញលឿនហ្មងដាក់វាបន្តិចអានេះវាលឿនបន្តិចវាមើលអត់ឃើញអានេះអូមើលមិនឃើញបាទសេះហ្នឹងនៅក្នុងខ្ញុំទាញនៅខាងនេះបាទដាក់លើសេះដាក់លើរូបភាពនេះដែរដាក់លើរូបភាពធម្មជាតិនេះដែរនេះអូខេហើយទាញវាឲ្យវែងមកតាមទម្រង់ឲ្យយើងចង់មើលឥឡូវយើងមើលរូបភាពហ្នឹងមកហើយបាទលឿនពេកពេកចឹងទៅវាឡើងនេះវាមកទៅវាអត់ឃើញអត់ស្អាតវិញហើយមកទៅឡើងផ្លែផ្លាក់ផ្លែផ្លាក់ពេកហ្នឹងមកលោតមកមើលរត់ហ្មងអញ្ចឹងយើងធ្វើវាឲ្យ smoothឲ្យវែងដល់សារយើងប្រតិបត្តិនេះយើងឃើញទាញវែងណាប៉ះខ្លីមួយហ្នឹងឡើងមកអាវិចហ្នឹងខ្លីវែងហ្នឹងតាមប៉ះនេះវែងនេះឯងបានសំខ្លីក្នុងវីដេអូហ្នឹងចេះហើយមើលវែងនេះសាររត់មកហើយបិណ្ណផ្ទាំងរត់មកយឺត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 ណាព្រីហេសដេញគ្នាអូទីចាប់បានទីក៏ខាងក្រៅដែរយើងមកយកមកចឹងយើងគ្រាន់តែអូយកឧទាហរណ៍ប្រភេទ 3D fly នឹងដាក់ទៅលើរូបភាពឬក៏វីដេអូទៅយើងអាចប្រើបានបាទបាទពួកខ្ញុំដាក់ទៅវាចេញដូចដបងដែលគ្រូអូសដែរទៅពេលខ្ញុំអូសដាក់អត់បានខ្ញុំមកដាក់វាមកអូខេអានេះអត់សមទេណាចាំប្រើភាគច្រើនខ្ញុំប្រើក្រូអ្វិចឬមួយក៏ប្រើបាល់ស្វាបាល់នេះអញ្ចឹងយើងមើលទម្រង់របស់វាច្រើនហើយបើសិនជាចង់ឲ្យច្បាស់ហ្មងទាញវាយកមកដាក់ពីលើណាមួយសាកមកអបច្ចេកទេសបានសន្ទុះបានវីដេអូអបច្ចេកទេសអានេះជាតែតែចឹងតាបើវីដេអូទាញមកមើលបានអូខេអញ្ចឹងយើងមើលនេះរូបភាពនៅក្នុងនេះគេឲ្យមើលហើយអញ្ចឹងយើងអាចមើលបានភាគច្រើនខ្ញុំចូលចិត្តប្រើតែក្រូអបច្ចេកទេសហើយនៅក្នុងភាពយន្តនេះក៏គេប្រើក្រូអបច្ចេកទេសណាបើផ្ទាំងទៅផ្ទាំងពីរូបភាពមួយទៅរូបភាពមួយគេចូលចិត្តប្រើពួកអាហ្នឹងណាបដោពងមើលអញ្ចឹងក៏ចេញរូបផ្សេងមកអញ្ចឹងមានតាប្រមាណតម្រងពួកក្របវិញជ្រោះហ្នឹងបាទមានប្រមាណតម្រងហ្នឹងគឺមានចេញពី A មកចូល B ចេញពីអានេះ A មក B ដូចគ្នាហ្នឹងប៉ុន្តែការតម្រងរបស់វាផ្សេងគ្នាយើងមើលទៅមានប្រមាណតម្រងហ្នឹងហើយបើសិនជាយើងចង់បង្កើតខ្លួនឯងគឺធ្វើដូចខ្ញុំមិនមែនអញ្ចឹងអាអូមិនមែនហ៎អូចុះអូឡើងឲ្យធ្វើរូបឲ្យ blur ត្រូវកាត់ច្រើនជាន់ទៀតបើគេមានតបស្រាប់វិញភាគច្រើនយើងទៅបង្កើតมันស្អាតដូចគេទេអញ្ចឹងមាន pack roll មានអីអានេះគឺបាទ pack roll គឺអូដាច់ pack ចេញមកអញ្ចឹងយើងមើលទៅនេះគេដាច់ pack មួយមួយចេញមកហើយយើងយកមកប្រាហើយរៀនសាកលើខ្លួនឯងណាមកឲ្យខ្ញុំប្រាប់ទាំងអស់គឺខ្ញុំក៏អត់ដឹងទាំងអស់ដែរខ្ញុំប្រាតែណាដែលខ្ញុំធ្លាប់នេះហើយស្អាតដូចគ្នាមើលឃើញដូចគ្នាប្រាតែម្ដងទៅគឺបាទនេះនៅលកោមួយណាដែលគេនិយមប្រើអញ្ចឹងលកោបាទអនិយមប្រាខ្ញុំប្រាទៅតាមតម្រងបងទៅតាមតម្រងបើសិនជាបងប្រាជាក្រដាសឧទាហរណ៍ការងាររបស់យើងនោះស្ថិតជាក្រដាសសភៅឬមួយជាអីជាបើកទំព័រសភៅអនុស្សាវរីយ៍អីចឹងយើងប្រាចែកមកគឺសមហ្នឹងពេលត្រូវហ្នឹងមូក្រដាសមូសភៅហ្នឹង
ជួយគឺយើងចង់សេរីឲ្យវាចេញបែបសខ្មៅគ្រូបាទសខ្មៅប្លែកវាយរមើប្លែកវាយទៅចង់វីដេអូនឹងសខ្មៅមែនបាទបាទវីដេអូសខ្មៅទៅអាហ្វិចវីដេអូអាហ្វិចតានេះប្លែកវាយវីដេអូអាហ្វិចបាទនេះប្លែកវាយវីដេអូដាក់មកសខ្មៅពីវីដេអូនេះមកសហើយចាំអូកន្លែងនេះខ្ញុំបាទនៅក្នុងវីដេអូដាក់ដាក់រូបភ្នែកខ្ញុំថាបាទគេកែតាណែតែកែរផ្នែកណាគេឲ្យយើងមើលបានគេចង់គេកាត់តរូបអតីតកាលហើយភាពភាពគ្នាបាទហ្នឹងហើយយើងមើលគេដាក់ពីរអ្នកមុនបងគឺអត់មានអាហ្វាច់ដល់ពេលមានអាហ្វាច់មកគឺវានឹងចេញមកពណ៌ពណ៌ខ្មៅហើយមានច្រើននៅក្នុងហ្នឹងទៀតហើយក្រូម៉ាគីគឺយើងក៏នៅក្នុងហ្នឹងដែរអ្នកនរគ្នាអាចដាក់ក្រូម៉ាគីបានពីរហ្នឹងមកបានដូចគ្នាអតិថិជននេះយើងមិនមិញយើងលុបវាចោលវិញណាយើងលុបចោលអ្នកនរគ្នាចុចអានេះគាត់ដោះហើយណាតែមិនលុបទេណាគ្រាន់តែដោះទេគ្រាន់ដោះកន្លែងហ្នឹងទេតែបើសិនជាចង់លុបហ្មងគឺយើងចុចកន្លែងនេះ delete remove វាចោលហ្មងគឺដាក់វាចោលតែម្ដងលែងមានហ្នឹងណាដល់ពេលលែងមានគឺបានន័យថាអត់មានអីទេនៅកន្លែងនេះគឺអត់មានអីហើយឡើយខ្ញុំរៀបដាក់ពីនេះវិញតែម្ដងរៀនដាក់ពីនេះវិញនេះដាក់ពីវីដេអូអាហ្វាច់វិញណាអញ្ចឹងចូលមកឈ្មោះថាក្រូម៉ាគីនឹងតារាហ្នឹងដល់ក្រូម៉ាគីឃើញទេអរនេះចូលអលមកអលទាំងអស់មានតែប៉ុណ្ណឹងវីដេអូហ្វាច់មានតែប៉ុណ្ណឹងទេណាអាក្រោមបើចុចមើលទេហើយខ្ញុំថាបើចុចមើលពីព្រោះអាក្រោមមួយហ្នឹងគឺបោះលើហ្នឹងពីព្រោះអលបានន័យថាទាំងអស់អលគឺទាំងអស់ដល់ពេលបោះអាក្រោមនេះសម្រាប់អានេះមានប្រមាណចំណុចហើយសម្រាប់ពួកអផ្សេងនេះមានប្រមាណចំណុចនៅក្នុងកូននេះមាន black white ក៏នៅក្នុងហ្នឹងទេអា black white ដែលយើងឃើញមិនមែនណាតាមដល់ពេលយើងខលយើងគ្រាន់តែយកអអលហ្នឹងមកទាំងអស់ទៅគឺបាននេះថាវានឹងសូមកទាំងអស់អ្វីដែលជា effect មានទាំងអស់ black white មិនមែនគឺស្ថិតនៅក្នុងរបស់គេ32 float នេះក៏វាចាប់មកដែរអញ្ចឹងយើងរក chroma key ទៅរកឃើញទេលោកអាម្ដុំពពួកអីមាន chroma key មានអីហ្នឹងគ្រូគ្រូឃើញហ្នឹងវាមានវាថាវាមានទូនាទីធ្វើអីខ្លះគ្រូវាមានទូនាទីទៅតាមប្រភេទផាវៀប្លើគឺប្លើក្រូម៉ាគីគឺអាខ្លះសរសេរអសឲ្យមើលនេះយើងមើលរូបអត់ដាច់ទេមើលរូបអត់យល់ទៀតអញ្ចឹងក្រូម៉ាគីមួយនេះគឺសម្រាប់នេះណាសម្រាប់ចាប់យកវាមកដាក់ពីលើរូបវីដេអូមកយើងចាប់វាតែពេលដែលយើងចាប់វាហ្នឹងមើលផងយកScreen បោះ Background របស់យើងព្រោះអីអញ្ចឹងបោះរបស់យើងគឺវាមាន Blue វាមាន Green វាមាន Red អញ្ចឹងយើងយកgreen មកចាប់ green យកមកដាក់ពីលើមកអញ្ចឹងគាត់ចាប់ដាក់ប៉ាត់មកវានឹងដាច់ហើយតែដាច់ឲ្យតន់ស្អាតអញ្ចឹងដើម្បីឲ្យវាដាច់ស្អាតយើងត្រូវធ្វើម៉េចបាទចាក់បាទសារ៉េបន្ថែមនេះឃើញទេសារ៉េបន្ថែមទៀតមកដាច់ស្អាតហើយហើយបច្ចេកញចូលបន្ថែមបន្ថយទៅតាមនឹងទៀតមកអានេះដាក់ស្មោលហើយយើងសេះបន្តិចអញ្ចឹងវានឹងដាច់ហើយគឺវាបានដូចគ្នាដោយតែយើងធ្វើពីអានោះមិនមិញចឹងនេះអូមានសមោបាទចង់អាចសេះហ្នឹងសុខសេះហ្នឹងមានសមោស្រាប់ហើយអូខេហើយវាមិនខ្ចីទៅមុខទេបើចង់ឲ្យវារត់ថយក្រោយវិញក៏បានដែរអត់ប្រវាយទេទីទៅមុខថយក្រោយទេឥឡូវចាប់ការងារមួយនេះណាឥឡូវយើងមានការងារមួយទៀតគឺធ្វើអសរក្រៅអូខេដើម្បីឲ្យអ្នកនរអស់គ្នាធ្វើក្រៅអូខេទាំងអស់គ្នាយើងនឹងយល់ពីអានឹងច្រើនដែរឥឡូវខ្ញុំបើកអាផិចមួយហើយខ្ញុំបើកសុំមួយបើកបច្ចេកមួយទៀតចាសុំទោស
យូរបច្ចេកណាចាំវាសួរយើងថា save អត់អញ្ចឹងខ្ញុំ save វាមកយកសិនមកហើយយើងបើកអាថ្មីមួយទៀតខ្ញុំ override ទៅហើយយើងបើកអាថ្មីយើងបើកអាថ្មី complete រនេះផងណាឬស្នាផងយក720បានណាកុំឲ្យធំពេកហើយយក studio គឺ complete ណាសលេងរបស់វា default មកហើយតែបើសិនជាអ្នកនរអ្នកធ្លាប់យក on sound យកអីគឺអឺសុំយកវាមក studio វិញផង stereo សំពងហើយអានេះគឺឲ្យវាមកតាម default របស់វាមកពេលយើងចាប់មកវា8វាចាប់ឲ្យ8ហើយអញ្ចឹងបើយើងចង់ឲ្យច្បាស់ខ្លាំងយក32 bit render ក៏វាយូរតាមហ្នឹងដែរកូនវា8បាត់ហើយ8អូខេយើងយក8 bit ចាប់ហ្នឹងយើងយកប្រហែលវាលូត default ឲ្យថាប្រហែលហ្នឹងគួរយកប៉ុណ្ណេះលម្អងហើយអូខេមកអូខេបានថ្មីមួយអញ្ចឹងថ្ងៃនេះគឺខ្ញុំនឹងបង្ហាញអ្នកនរគ្នាតកតងជាមួយដល់អឺការធ្វើនេះអសរការ៉ាអូខេរត់ចឹងដើម្បីធ្វើអសរការ៉ាអូខេរត់គឺយើងត្រូវបើក Photoshop មួយសិនបើក Photoshop មកអឺមេរៀនទី2របស់យើងនេះចំណងជើងចឹងខ្ញុំដាក់ថា Lyric នេះបង្កើត file មួយមកគឺ file ដែលមានទំហំខ្នាតដូចជាមួយនឹងបាទយើងនេះបាទយើងនេះប្រហែលអឺ720 x 128គត់អញ្ចឹងបាទហ្នឹងហើយ720 128គត់អញ្ចឹងយើងបង្កើតអានេះដូចគ្នាយើងអាចខ្ញុំខ្ជិលខ្ញុំប្រគាត់ថា edit វិញមកបានហើយ720 128បាទ128គត់ហើយអូខេមកអូខេមកហើយបន្តមកទៀតវីដេអូអឺ128ដាក់ដាក់ខាងលើមែនបាទអា128គត់ដាក់ខាងយើងមិនតែដាក់អញ្ចឹងហ៎128គត់អោះច្រឡំអានេះរួមទៅតាមអ្នកនរគ្នាមើលណាខ្ញុំភ្លេចប្រាប់ការ Photoshop បើយើងអត់ចង់ឲ្យវាដាច់គ្នាអ្នកនរគ្នាទៅដាច់វាចោលដាច់វាចោលមកគឺយើងវាអត់ជាប់គ្នាទេយើងមកក៏យើងអាចពេលដែលយើងចូលទៅអើវា scale ជាមួយគ្នា scale style អញ្ចឹងយើងអាចដាក់វាចោលបានយើងដាក់720 18គត់អានោះបាទអញ្ចឹងដោយសារតែវារត់អីហ៎វារត់តាមគ្នានេះវាលេងជាប់គ្នាអញ្ចឹងអាមួយនេះកែអាខាងក្រោមនេះក៏កែដែរអានេះកែអូតូម៉ាទិកតែលោកអ្នកនរគ្នាអត់ចេះបង្កើតអានេះទៀតឥឡូវខ្ញុំបង្កើតឲ្យមើលហ្មងទៅណា control n ហើយយក transfer អត់ background គឺ transparent ណាហើយយកមកកាយខ្លួនឯងមកអញ្ចឹង12 28គត់អូខេហើយអូខេមកហើយនេះហើយស្រួលតែតូចមកបាទនេះប៉ះនេះហើយចាប់អាហ្នឹងមកអសរនេះយើងចេះសេតអស់គ្នាណាឥឡូវខ្ញុំដាក់បាត់ពងសាវតាចុះអ្នកនរគ្នាដាក់បាត់អីដាក់ទៅអូខេអញ្ចឹងនេះ comment តាមពងសាវតាតាមសាវតាតែពីមុនគឺស្អីតាមពងសាវតាខ្ញុំចាក់ថាតាមពងពងសាពងសាវតាអឺគេអត់ប្រើនេះតាមសាវតាឥឡូវហ្នឹងគេអត់មានសេចក្ដីពងទេនេះសាវតាតោះឥឡូវយើងមើលសិនដូចជានឹងខាងណាងដល់ហើយអញ្ចឹងយើង save វាមកបាទយើង save វាមកហើយ save វាជា file ពីនេះបាទខ្ញុំដាក់មេរៀនភៀនភៀនឆ្លាតដាក់ថាប្រូលចម្រៀងឲ្យចុះប្រូលបើកប្រូលហ្នឹងមក
ហើយយើងដាក់មកថាកន្លែងហ្នឹងគឺវគ្គទីកុំតាន់ទៅដូចជាជាប់លេខ1ហើយដាក់លេខ1មកថាអីក្នុងបដោចម្រៀងអត់មានលេខ1ហ្នឹងទេដាក់វាចំកណ្ដាលយើងសេរីមកខ្លួនឯងល្មមមកបាទនេះថាយើងពេលនៅក្នុងវីដេអូវានឹងឃើញប៉ុណ្ណឹងដែរអូខេអញ្ចឹងដាក់វាប៉ុណ្ណឹងហើយសេវវាជា file មួយនៅក្នុងបដោចម្រៀងយើងមកយើងដាក់ថាលេខ1សរសេរកាត់កាត់ហ្នឹងលេខ1ហើយដាក់ file pn t file pn t បាទហើយអូខេមក saveមានតែមក file png មួយបន្តមកទៀតដូរអក្សរហ្នឹងទៅជាអក្សរពណ៌ពណ៌អីគេមួយទៀតដាក់ stroke ពណ៌អក្សរពីព្រោះពណ៌អក្សរដើម្បីឲ្យវារត់អក្សររត់ជាន់ពណ៌ខៀវអញ្ចឹងបាទបាទអក្សររត់ជាន់ពណ៌ខៀវអញ្ចឹងយើង save វាមួយទៀតដដែលហ្នឹងឲ្យធ្វើរហូតចាំបោះចម្រៀងយើងបែបហ្នឹងឲ្យយក file png ដដែលថាអញ្ចឹងយើងដាក់មួយចុច1មក1.1ដក PNG អញ្ចឹងអាចចេញទៀតឡើងអូខេហើយអូខេមកបាទណាអញ្ចឹងយើងបានទី file យើងទៅបើកនៅបទចម្រៀងរបស់យើងទី1បើយក file អឺបទចម្រៀងនេះហ្នឹង 1.1 បាទបទចម្រៀងអឺពងសាវរាខ្មែរបាទពងសាវរាខ្មែរហើយនៅក្នុងរបស់យើង 1.1.2 មិនមែនឥឡូវខ្ញុំយកពងសាវតាខ្មែរមកដាក់សិនពងសាវតាខ្មែររបស់ខ្ញុំនឹងទុកនៅណាទីនេះមានតែចម្រៀងឯងអញ្ចឹងធ្វើទៅត្រូវហ្មងនេះភ្លេងកៅហាក់ភ្លេងលេងភ្លេងនៅជាមួយគ្រូគ្រូអបូសបាប៉ាន់អាយដងអវត្តអូទីទៅថ្ងៃទីទៅណាបាត់ភ្លេងទៀតនេះអញ្ចឹងខ្ញុំព្រីវីមកកាប់វាយកមកដាក់នៅកន្លែងហ្នឹងអមរៀននេះអូខេអញ្ចឹងខ្ញុំដាក់វាចូលមកអូខេអញ្ចឹងនេះពីមុនខ្ញុំកាត់ឥឡូវខ្ញុំលុបអាហ្នឹងចោលពីមុនខ្ញុំកាត់មកតែខ្ញុំកាត់ក្រោយតាហ្គីតាដាក់ណាវីតាគេលេងហ៎ឥឡូវយើងលុបវីដេអូខាងលើចោលធ្វើមិនមានពីរវិធីក្នុងការលុបណាវិធីទី1ធ្វើមិន clear វាពីគ្រប់ចោលបាទ clear ហើយគ្រប់ចោលបើយើងមកទៅចង់លឿនហើយវាមិនលឿនវាដូចតែគ្នាហើយយើងលុបវាចោល delete track ចោលហើយមិនត្រូវបង្កើតត្រាក់ថ្មីវិញដែរអត់ឃើញទេណាចុចបាទណាអត់ឃើញវីដេអូចុចខាងក្រោមតិចបង្កើតត្រាអញ្ចឹងវាប្រហែលគ្នាជាមួយនឹងយើងអធ្វើឲ្យ clear មិនមែនវិធីទី2ទៀតចុចវាហើយយកគ្រប់យក clear ហើយលុបវីដេអូមើលចោលទៅវានៅនឹងដដែលប្រាប់មួយណាប្រាប់ទៅពីវិធីមួយនេះហើយបន្តមកទៀតគឺយើងមកមើលចម្រៀងស្ដាប់ចម្រៀងតែបងឲ្យចុច enter ចុច enter គឺដើម្បីបញ្ឈប់នៅកន្លែងកន្លែងហ្នឹងតែម្ដងហើយមើលកន្លែងណាច្រៀងនេះកន្លែងនេះខ្មែរអញ្ចឹងដូចថាដូចអត់ចំយើងអាចចុច arrow key arrow key របស់យើងបើ arrow key ទេស្គាល់ក្រៅបាទអា key បូកសំទោអាព្រួយណាបាទបាទខាត់វាបន្តិចទៀតមកខាត់ទៅមកវិញអូខេកន្លែងហ្នឹងដែលគេជឿថាខ្មែរអើយអញ្ចឹងយើងវាយចុចអក្សរ M មួយមក
ចាសអែមួយមកដើម្បីយើងដាក់ថាកន្លែងហ្នឹងគឺលេខ1បើយើងបត់លេខ1បើយើងមិនមិញណាអាយើងចុចលេខ1មិនមិញហ្នឹងអូខេអញ្ចឹងយើងដាក់ហើយយើងដឹងហើយអញ្ចឹងកន្លែងលេខ1យើងដាក់កន្លែងហ្នឹងទៅយកអាលេខ1ហ្នឹងនេះមកដាក់ចូលមកណាបើដល់បើយើងមិញមិញនេះលេខ1មកដល់គឺចេញពណ៌អីគេចេញពណ៌ខៀវគ្រូអាអានេះពណ៌សអូមកដល់ពណ៌សហើយពណ៌ខៀវរត់ពីលើពណ៌អញ្ចឹងយើងចង់ឲ្យតូចសរេឲ្យតូចខ្លួនឯងទៅដល់ខ្ញុំចង់ឲ្យតូចឲ្យធំឯងត្រូវខ្លួនឯងចង់មើលឃើញអនេះយើងអាចដាក់ពណ៌ក្រហមអីក៏បានតែតែយើងនេះស្បាញ់ពួកអីដាក់ពណ៌ហ្នឹងឲ្យចង់ថែម color អី style color អីទៀតតែតែយើងអញ្ចឹងអក្សរហ្នឹងនឹងចេញធំបែបហ្នឹងឯងអូខេអញ្ចឹងមើលទាំងអស់គ្នាអញ្ចឹងពេលដែលយើងដាក់ទៅប៉ុន្តែយើងត្រូវការអក្សរមួយនឹងចេញមកមុនហ្នឹងមែនទេមិនឲ្យអក្សរនឹងចេញមកមកដល់ឲ្យជ្រៀងឲ្យបញ្ចេញឯងដើម្បីឲ្យអ្នកចម្រៀងត្រៀមជ្រៀងមុនអញ្ចឹងយើងខាត់វាមកមុខនឹងតិចបាទឲ្យវាចេញមកមុខតិចមកជ្រៀងតែដល់ពេលអក្សរពណ៌ខៀវយើងត្រូវបង្កើតវីដេអូមួយទៀតវីដេអូតារាងមួយទៀតឲ្យយកអក្សរពណ៌ខៀវបាទយកអក្សរពណ៌ខៀវមកដាក់ហ្នឹងដាក់ចាំកន្លែងតែមិនដាក់មិនដាក់នៅមុខនេះដាក់ឲ្យចាំកន្លែងជ្រៀងមិនមិញដែលយើងដាក់តែជ្រៀងមិនមិញណាកន្លែងនេះអូខេអាក្រោយអត់អីទេយើងអាចស្រែកក្រោយបានហើយយើងស្ដាប់មើលសិនចាប់ប៉ុណ្ណាតែរបស់យើងយើងឈប់ទៅនឹងតែដល់នេះអញ្ចឹងយើងទាញកន្លែងហ្នឹងតាមសាវតាដល់ទៅនឹងមិនតែម្ដងអូខេបាទអញ្ចឹងកន្លែងហ្នឹងគឺបត់ទំនៀននឹងលោតចាប់តាមសាវតាទៅនឹងទាំងហ្នឹងហើយឥឡូវដល់វគ្គដែលយើងអូបើចាក់ឥឡូវគឺបែបនេះយើងចង់ឲ្យវាបាទអសនឹងរត់អញ្ចឹងយើងចូលខាងមុខនេះអ្នករត់คิวบ้านอะคิวน่ะรอบจังยิงกึดเลือคิวให้เนี่ยพวกគ្នាត្រូវកន្លែងនេះយកមួយណាយកញ៉េះមួយណាយកណូមែនទេយកណូចាកែមែនទេយកណូពេញបាត់ហ្នឹងបងយើងអូពេញនេះយើងអត់មានឲ្យកែទេអសរបស់យើងតែវាផ្សារទំហំដដែលអញ្ចឹងមកនេះថាយើងអត់ប៉ះពាល់ទេអញ្ចឹងយើងចង់កែឲ្យវារត់ស្វែងស្បានគឺយើងយកមកបាត់យើងអាចកែប្រែបានប៉ុន្តែมันកែប្រែទំហំដើមទេកែប្រែបានតែអត់កែប្រែទំហំដើមទេយល់ទេបងនៅបាញ់មិញណាបើសិនជាយើងយកនៅអាខាងលើនៅវានឹងពេញហើយវានឹងពេញអសរវានឹងពេញប៉ុន្តែដោយសារវាពេញស្រាប់ហើយអញ្ចឹងយើងយកនៅទាំងឡាយហ្នឹងមួយឯងហើយបន្តមកទៀតទាញវាមកបងទាញអសរនេះទាញអានេះមកទាញមកខាងមុខមកបាទទីមកខាងមុខហើយកុំភ្លេចណាកុំភ្លេចអាឡៃនេះត្រូវចាក់សោផងបើចាក់សោនេះអូតាមពិតវាចាក់សោមកវាចាក់សោប៉ុន្តែបើសិនជាឆ្លៃស៊ីនខសហ្នឹងវាដោះអ្នកទាំងអស់គ្នាកុំភ្លេចណាត្រូវដាក់ពណ៌វាផងតែភាគច្រើនមិនដឹកនេះវាមានពណ៌ពណ៌ចាក់សោតែហើយនៅកន្លែងនេះអូខេយើងមើលគឺអសរពណ៌អូអសរពណ៌សអីឥឡូវយើងចាក់តាមអូអូម្ដងតិចចាក់អូខេអ្នកទាំងអស់គ្នាលឺដល់មកគេត្រូវចេះច្រៀងបទហ្នឹងទៀតណាអញ្ចឹងយើងលឺខ្មែរអើយឈប់ដើមហ្នឹង
អូអានេះយើងអាចយើងអាចចុចមើលបដាយើងអាចអូវាបដាបានទេគឺបដាបាច់ចាំបាយទាំងអស់ស្រួលលឿនណាដល់ពេលបន្តទៅទៀតតទៅមុខទៀតចូលចាំជាក់ថាអូខេអូមកចូលចាំជាក់ថាហើយចុចតទៀតចុចមួយសិនអូខេអូហើយបាទចុចឈប់ហើយចាំសួរសួរមកសួរមកតាមហើយតាអាចាំលួចបាទយ៉ាងម៉េចអូឆ្ងាយយងអូទៀតបាទបែរហ្នឹងគឺគេជឿថាតាមសាវតាអញ្ចឹងកន្លែងហ្នឹងតាមសាវតាបាទយើងអស់មកតាមបាទចាំហើយយើងផ្លែសាមើលទៅអូសិនណានេះបាទបាទទៅហូបយើងដោយសារយើងធ្វើលឿនយើងធ្វើប្រញាប់អញ្ចឹងអ្នកទាំងអស់គ្នាស្ដាប់ពីដើមមកវិញមកអូវាថយក្រោយវិញចូលចាំដាក់ឡើងចូលកុំឲ្យវារត់មកដល់តាមតែសារយើងអស់លើមិនមែនទេនេះតាមអញ្ចឹងកន្លែងនេះត្រូវតាមតាមសាវមើលអូខេអញ្ចឹងកន្លែងហ្នឹងតាមសាវតាអាកន្លែងដាហ្នឹងទាំងប្រអោគាត់ទេបាទអញ្ចឹងយើងត្រូវអោពីកន្លែងហ្នឹងតាមសាវវតាអូខេហើយស្ដាប់ម្ដងទៀតមកកន្លែងតាមសាវតាលឿនមែនតើអញ្ចឹងយើងមើលកន្លែងតាមសាវតាយើងហើយស្ដាប់យើងរត់មុនមកដែរតាមពិតមិនតាន់រត់កន្លែងហ្នឹងណាលើរត់ទៅមុនបាទបាទយើងរត់ទៅមិនអញ្ចឹងយើងត្រូវលុបវាចោលដើម្បីលុបវាចោលអ្នកនរគ្នាចុចដកហេចឹងកន្លែងនេះមិនមែនយើងស្ដាប់ចម្រៀងសិនដកដកគឺលុបបោកគឺបន្ថែមណែកន្លែងនេះដែរត្រូវអោមកក្រុមកន្លែងនេះអត់តន់ច្រៀងផងកន្លែងគេមិនមែនអញ្ចឹងយើងត្រូវស្ដាប់ចម្រៀងឲ្យស្រួល4ណាអូខេអឺមើលផងកន្លែងនេះគឺតឹមថាស្ដាប់មើលទៅយើងអាចស្ដាប់មើលបណ្ដាគឺយើងអាចចុចនេះអញ្ចឹងវារត់មកមុខអញ្ចឹងអាខាងមុខនោះរត់ចោលអស់លុបចោលអស់តើខាងមុខដែលយើងដាក់មិនមិញហ្នឹងអាចចាំអស់ម្ដងទៀតក៏បានដែរកុំឲ្យវាមានការផ្អន់ច្រឡំខ្ញុំអស់ឲ្យមើលម្ដងទៀតបងប្អូនគ្នាឥឡូវយើងទៅនេះឡើងហ្នឹងតាមតាមណាអញ្ចឹងយើងត្រូវចុច add key frame 1ហើយកន្លែងហ្នឹងយើងអូសថាតាមតាមហើយយើងស្ដាប់មើលម្ដងទៀតទៅតាមសាវកន្លែងហ្នឹងបាទយើងអូសមកក៏វាចេញដែរអូសមកតាមសាវហើយទៅមុខទៀតអញ្ចឹងកន្លែងនេះវ៉ូដាបាទតែយើងមានតែចេញហ្នឹងកន្លែងនេះសាវវ៉ូហើយហ្នឹងដាដាច់ដាច់ប៉ាត់មិនតិចនេះ
អូខេអញ្ចឹងវាអត់អីទេមើលនេះអោចុះអោឡើងបែបហ្នឹងចេញមកនេះទៀតហើយចេញមកអវាយើងអោផតហើយវាមិនអីទេអូខេមុនខោយ៉ាងបាទខ្ញុំដាក់អាឡៃតាមិញមិញយើងស្រែអាឡៃតាមិញមិញនេះអាឡៃតាខ្ញុំអោសដល់ធ្លាយមកដល់ខាងមុខបាត់ហើយហ្នឹងចឹងហ្នឹងបាទហ្នឹងកន្លែងកំពស់បាទយើងទាញមកខុសភ្លេងខុសភ្លេងបាទកន្លែងហ្នឹងមកយើងខុសធ្វើខុសភ្លេងតាមសាយវណ្ដាអូខេមែនតាមពងសាយវណ្ដាពីមុនមានជាងពងតែឥឡូវតាមសាយហើយវិជាអូខេអញ្ចឹងអាស្រ័យទៅលើយើងចេះជាងបាត់ណាអូខេប៉ុណ្ណេះទទួលយកបានទេបាច់ត្រូវហើយអូខេអញ្ចឹងបានប៉ុណ្ណេះអញ្ចឹងពេលដែលធ្វើកុំព្យាយាមធ្វើលោពេកតែលោពេកគឺវាអូទៅវូតែម្ដងអញ្ចឹងត្រូវធ្វើមកកលៈមកកលៈហើយមកកលៈហ្នឹងស្ដាប់បានយើងចុចមកស្ដាប់វិញមកស្ដាប់វានេះបាទអញ្ចឹងកន្លែងនេះគឺអើយហើយកន្លែងនេះគឺកន្លែងតនេកន្លែងនេះចាប់ដើមជាងចូលកន្លែងនេះមកដល់ដើមខាហើយមកដល់កន្លែងនេះគឺកន្លែងតនេពីព្រោះកន្លែងហ្នឹងផ្លេងសាច់ផ្លេងហើយដល់ពេលមកដល់កន្លែងនេះបើចាប់ដើមតាមសាវតាកន្លែងនេះចាប់ដើមពីតាមមកមកដល់កន្លែងនេះគឺចាប់ដើមតាហើយកន្លែងនេះចូលមកដល់បដាអូខេខ្ញុំអោសឲ្យមើលម្ដងទៀតចាខ្ញុំលុបវាចោលទាំងអស់ក្បាត់មួយខ្ញុំចុចម្ដងហ្នឹងហើយខ្ញុំលុបម្ដងនេះគឺខ្ញុំលុបទាំងអស់ហើយខ្ញុំ delete វាមកឬមួយក៏ចុចដកវាមកគឺអស់លីងខ្ញុំមិនអាយនេះអត់អត់តាន់នេះឯងនៅអានេះគឺនៅមានតដើមនេះមួយទៀតណាលុបបដើមចោលមួយទៀតមកអ្នកអរគ្នាអានេះគឺយើងទាញវាមកខាងដើមហ្នឹងបាទគ្រាប់វាគ្រាប់វាអំពិលចុចអូខេឥឡូវយើងធ្វើពីដើមឲ្យមើលវិញចុះដំបូងឡើយយើងគ្រាន់តែចុចពីលើវីដេអូហ្នឹងមកហើយ complete អឺទាញវាលុបវាចោលអស់ហើយតែមានយើងអត់តបានធ្វើហ្នឹងទាញវាមកភាពដើមឬមួយក៏យើងចុចអាកន្លែងអសដែលយើងវាយលេខមិនមែនទេគ្រាន់ចុចវាទៅវានឹងមកទាញមកកន្លែងហ្នឹងឯងអូខេហើយយើងទាញវាផុតមកខាងនេះមកនេះមើលតាមសញ្ញានេះណាតាមសញ្ញាមកជួត្រង់នេះអសអាប់នេះជ្រុងមួយនេះយ៉ាងទាញយកតាមនេះមកបានហើយវាប៉ះអសទេបើខាត់មកមុខមិនតិចទៀតវាប៉ះមិនតិចហ្នឹងអូខេឥឡូវធ្វើយ៉ាងម៉េចហើយធ្វើម៉េចដើម្បីដាក់បានបាទនេះមួយនេះតាប់គាត់នេះបាទគឺយើងចាក់ចម្រៀងអឺបាទផ្លេចម្រៀងកុំភ្លេចណាគឺយើងចាប់ដើមពីនឹងតែម្ដងហើយយើងភ្លេចចម្រៀងដៃនឹងខ្មែរអើយអញ្ចឹងអូសអត់បានទៅពាក្យអើយហ្នឹងអញ្ចឹងខ្មែរអឺអើយហុងកាតិគ្រូបាទខ្ញុំស្ដាប់សំឡេងលោកគ្រូដូចអត់តាន់ទេស្ដាប់ខ្ញុំអត់តាន់ឬមកអត់លឺក៏បត់ចម្រៀងហ្នឹងបាទបងបាទមានអារម្មណ៍ថាដូចជាវាប្រហែលជាមកពីអ៊ីនធឺណិតក៏ថាបានណាព្រោះពេលពេលដែលលោកគ្រូចាក់ play ទៅហើយខ្ញុំអត់បានលើបទចម្រៀងទេអត់លើចម្រៀងទៅពេលមកស្ទូឌីយោទៅលើបទចម្រៀង
មិនលឺចម្រៀងខាងក្រៅវិញវាអាចហើយច្បាប់អាចជាអ៊ីនធឺណិតដែរបើខ្ញុំខាងខ្ញុំលឺធម្មតាទេឬស្មារជាមួយនឹងខ្ញុំចាក់នឹងទេទៅមកបងបងតែអីណាខ្ញុំតែខ្ញុំស្ដាប់ចឹងស្ដាប់ពេលដែលលោកគ្រូចាក់ទៅហើយស្មារហ៎អ្នករបស់នេះស្ដាប់នឹងខ្ញុំហ្នឹងខ្ញុំអូសហ្នឹងអត់របស់ហ្មងបាទស្មារអត់អីចឹងបើសារសេវាអ៊ីនធឺណិតអូផាយមកអូខេចឹងយើងបានប៉ុណ្្នឹងហើយហើយអ្នករបស់នេះត្រូវចុចទៅមុខទៀតចឹងកន្លែងនេះចូលកន្លែងហ្នឹងទំចាប់ដើមជើងចូលណាចឹងអ្នករបស់នេះត្រូវ add keyframe មួយចោលសិនហើយចាប់ពីហ្នឹងទៅចាំអូសពាក្យថាចូលចូលអូខេហើយទៅតាមហ្នឹងទៅចូលចាំជាក់ថាអូប្រូអូចាំជាក់ថាអូខេហើយស្ដាប់ពីដើមមកវិញមកយើងចង់ដឹងថាយើងធ្វើខុសត្រូវស្ដាប់វិញអូខេចាំទំនេះគឺតែ play ទេមែនអត់ទំនេះចាំទៅធ្វើមិនអត់ friend បាទ add friend មួយបែរចោលមួយទៅណាយ៉ាងសាច់ play ទេអត់តន់អូកុំអូអេសោះហើយចាក់ទៅទៀតអានេះគឺ set តាមអញ្ចឹងយើងអូតាមបន្តិចមកអូខេអូតាមតាមនឹងទៅបាទអញ្ចឹងចេះបាទសាវវអញ្ចឹងអូមកសាវវនឹងទៅមកអានេះដាអូផុតដានឹងទៅបាទនេះអូខេហើយចាប់ដើមពីដបងឡើងមកវិញមកហើយស្ដាប់មកដឹងហើយត្រៃណាចង់សាលបងធ្វើដល់ខ្លួនឯងអឺសាមើលឥឡូវបកកើតនេះមួយមកបកកើតនៅអសរក្រៅខេនឹងមួយមកអូខេកុំតាន់នេះខ្ញុំប្រាប់មួយទៀតប៉ុណ្ណឹងហើយយើងធ្វើគូធ្វើមកសរច្រើនអសរច្រើនគូទីបត់ហ្នឹងមានអសរច្រើនចុះយើងទៅកំណត់ជាន់គ្នាអាជាន់គ្នាមកមុខទៀតបងធ្វើមកមុខតទៀតមកដេញតមករហូតមកអូមិនមែនអសរច្រើនវាចេញមកតែប៉ុណ្ណឹងហើយវាមិនដល់បទចម្រៀងផ្សេងទៀតវាមិនអសរទៀតអញ្ចឹងបងត្រូវបកកាត់អានេះឲ្យច្រើនណាស់ទៅតាមកាត់ PNG ឲ្យច្រើនចុះបាទហ្វាល់ PNG អសរបាទអញ្ចឹងដល់ពេលវារត់ដំណាំងផុតមួយគឺវាផុតអសរហ្នឹងឯងលែងមានអសរហ្នឹងឯងវាចូលអសរផ្សេងទៀតណាចុះលោកគ្រូកន្លែងចាក់វីដេអូយើងមិនបានខ្មៅអញ្ចឹងដោយសារតែយើងអត់ដាក់ background នេះផងហ្នឹងអញ្ចឹងយើងចង់ដាក់ background គឺយើងចូលនៅលោកគ្រូមិនបានតែអត់មាន backgroundអោតើយើងអត់ដាក់មកវិញយើងអត់ដាក់បើយើងដាក់បានហើយលោកគ្រូឥឡូវយើងចង់បាន background ជាពណ៌ឬមកក៏យើងចង់បាន background ជាវីដេអូឬមកចង់បាន background ជារូបភាពរូបភាពចឹងឥឡូវយើងដាក់រូបភាពយើងដាក់រូបភាពយើងបាទអញ្ចឹងយើងបង្កើតមួយទៀតមកបង្កើតនេះមួយទៀតមកបង្កើតវីដេអូត្រាក់មួយទៀតមកឲ្យអូវាដាក់ខាងក្រៅណាកុំដាក់ខាងលើបើដាក់ខាងលើវានឹងបាំងអក្សរបាត់ហើយមែនអត់ឥឡូវខ្ញុំទៅដាក់ខាងលើឲ្យមើលលើចេញមុនគេបាទវាលើចេញមុនគេអញ្ចឹងវានឹងបាត់អក្សរបាត់ហើយឥឡូវទៅយករូបអីនេះដាក់រូបក៏វត្តអីចឹងទៅឬក៏អប្សរាទៅគូអរូបនេះបាទបាទខ្ញុំអត់មានទេអញ្ចឹងខ្ញុំត្រូវការទៅតរូបនេះក៏បានដែរជាវីដេអូក៏បានដែរវីដេអូរូបទងជាតិអីក៏បានដែរបាទឥឡូវយើងយកនេះចុះយករូបអង្គរវត្តទៅលៀនអាយកយកមួយណាដែលអាចនេះបាននេះចេះយ៉ាងភ្លឺហើយខ្ញុំនឹងធ្វើរូបភាពមកដាក់នៅធ្វើរូបភាពឲ្យមានចលនាគ្រូ
ធ្វើរូបភាពថាមានចោលណាទៀតបាញ់ខ្ញុំឃើញនៅ YouTube ខ្ញុំឃើញគាត់បញ្ចូលសម្លេងអីរូបភាពគេនិកនឹកនិកនឹករហូតដល់ណារហូតអូយើងចង់ឲ្យរូបភាពនោះមានចោលណាហើយបញ្ចូលសម្លេងរូបភាពបន្ថែមរូបភាពបងរូបភាពរបស់គេគេផ្សេងទៀតយើងបង្កើតរូបភាពបានយើងបង្កើតរូបភាពមានចោលណាខ្ញុំចាំចាំក្រោយលោកគ្រូចាំក្រោយបាទបាទអានេះគឺអត់អាចបង្កើតរូបភាពបានទេនៅក្នុងនេះរូបភាពមួយនេះវាអត់មានចោលណាទេអញ្ចឹងយើងមិនអាចធ្វើវាយើងអាចធ្វើវាឲ្យមានចលនាបានឲ្យវាខិតចុះខិតឡើងមិនមិញនឹងតិចធ្វើតិចធ្វើដូចយើងអោមិនមិញអស់ខ្ញុំអោអាទាំងឲ្យឃើញមិនមិញអស់អញ្ចឹងឲ្យវាគឺលោតចុះលោតឡើងគឺគឺគឺបាទវាមិនអាចមានចលនាឲ្យផ្សេងក្រៅពីនឹងបានតែយើងធ្វើទៅវិញទៅមកវិញទៅមកបាទទៅវិញទៅមកវិញទៅមកហ្នឹងអូខេអញ្ចឹងអសហ្នឹងនឹងអត់ឃើញទេគ្នាអញ្ចឹងយើងទៀងវាមកខាងក្រៅទៅពីហ្នឹងទៀងបាទអញ្ចឹងទៅកន្លែងនេះវាបាំងកន្លែងនេះវាបាំងវាដូចជាប្របាក់មើលអសចាំអ្នកដល់នេះទៅជួបហ្វាច់ទៀតហើយស្រីទីនោះយើងធ្វើនេះហ៎យើងធ្វើផ្ទាំងមួយទៀតហ៎ផ្ទាំងមួយទៀតដែលដាក់ដើម្បីអសរត់ឃើញទៅយកពណ៌ឲ្យកើត color color ឲ្យមួយមកចឹងយើងនៅក្នុងនេះហើយនៅក្នុង slip color ហ៎ slip color បាទថាយើងរកពណ៌ហ្នឹងរៀងមកផេះផេះមកឲ្យយកពណ៌នេះចុះនេះអត់មានជាប់គ្នាខ្ញុំយកពណ៌ហ្នឹងមកដាក់នៅពីលើវីដេអូអញ្ចឹងសុំទោសដាក់ពីលើវីដេអូណាអត់ទាន់មាននេះអត់ទាន់មានវីដេអូ track ផងយកលើហ្នឹងសិនមកហើយចាំទាញវាមកក្រោមវិញតាមវិញមកអូខេអញ្ចឹងបែបនេះតែយើងអត់ចង់ឲ្យវាចេញពេញអញ្ចឹងទេចង់ឲ្យវាតូចបាទតូចមិនមែនអញ្ចឹងយើងចូលនៅកន្លែងនេះហើយខ្ញុំប្រាប់ហើយបើសិនជាចង់សេរីឲ្យវាតូចគ្រប់កន្លែងហ្នឹងគេស្ទ្រេតហោអចិត្តណោណាដែរនេះហ្នឹងហៅមិនដល់ទេកុំទៅហៅបីទៅហៅបីដល់ហៅ talk straight nature ឡាឡាឯងមើលដល់ឯងមកមកទៅមកមកដល់តាប់ពណ៌លឺម្ដងចឹងមកដល់color សេនទីតដាក់រៀងពណ៌រៀងប្រផេះពណ៌ហ្នឹងវាយកទៅបើដាក់ពណ៌ប្រផេះអ
ធម្មតាអូអើលោកគ្រូសូមសំកាត់តិចរូបភាពដែលយើងយកពីអ៊ីនធឺណិតយកពីផ្សាយហ្នឹងអឺបើសិនជាយើងចង់បានរូបដែលអត់មាន background យើងយកប្រភេទ PNG មិនចឹងគ្រូចុះបើសិនជាយកមកហើយវាអត់នេះចឹងយើងធ្វើម៉េចបានដឹងថាផ្ទាំងវាអត់មានអត់អីចឹងគ្រូអត់ចាក់សាំងហ្នឹងវាសាំងអូខេពេលដែលខ្ញុំសាវពេលដែលខ្ញុំសាវអញ្ចឹងវាមាន PNG នៅខាងក្រោយតែទៅយកប្រើមកវាឃើញផ្ទាំង background ព្រៀលព្រៀលហ្នឹងដែរដតមកនេះអានេះមិនមែនទេអូនេះដតណាបាទសាមញ្ញថាជីពេជ្រជីពេជ្រគឺបាទបាទpng នំដាក់តែ png ធម្មតាកុំឯងតាមមានកងអូអត់ទៅបាក់ទៅទៅទៅមកពីគាត់មានទៅនិយាយស្វាយបាទមកមកទៅមកមកទៅទៅមកទៅទៅយាទៅមកទៅមកទៅទៅមកទៅដៅអានឹងយើងដេសាយើងយើងអាកន្លែងក្របចឹងមែនគ្រូដែលថាយើងរៀបវាយើងបាទបាទ
មានហើយបើអអសយើងវាមានព្រៀលខ្មៅពីក្រោយយើងអត់ចាំបាច់ក៏បានមានមានបាទមានបាទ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 អបាទយល់ឡើងនេះគឺមិនយល់តា4អ្នកមក700ចាប់បាញ់នឹងនោះបាទអូឡាឡាគឺដាក់បានយូរគណប្រលីមួយអោអូអូខ្ញុំរៀបគួរសួរគួរច្រើនតែតែលឹកភ្លេចបាត់នៅក្នុងមានចងល់ច្រើនពួកផងខ្ញុំវាដូចជាខុសខុសគ្រូទៅពេលអញ្ចឹងហីខ្ញុំសួរច្រើនបាទបងបងបងទេតាណាវាចង់ពេញផ្ទាំងឡើយដែរគូជួយយកផ្ទាំងយក logo ពី app ពី website តិចគូចង់ដឹងព្រោះខ្ញុំយកពី website មកដែរតែគេដាក់ហើយនេះវាពីនឹង website logo ហងមិនចុះយកឃើញហងមិនគេធ្វើ logo បបិលចុះបបិលឡើងគេធ្វើតាមនោះដែរ
ៃកោហៅចឹងមុនដែរខ្ញុំទៅខុសទឹកខុសមកអានេះយើងងាកមកចាប់ព្រមព័ត៌មានជាបន្តទៀតអូ5ដែលត្រូវនឹងវគ្គបញ្ចប់ផងដែរណាចាគាត់តោះឥឡូវជាបន្តយើងងាកមកចាប់ព្រមតេតងជាមួយនឹងក្រុមផលិតករថៃវិញម្ដងគឺបានចែករំលែកនៅបទពិសោធន៍នៃការផលិតភាពជន់ដែលមានគុណភាពទៅនឹងតកងបងដងតែក្តីគាត់ទៅចាប់ផងដល់ប្រមោដល់ដល់កាតយើងកាតវិញតែថ្ងៃថ្ងៃទី3ហ្នឹងទៅទៅសារតើគោមើលមិនអត់ដឹងវាអញ្ជីផងណាតែគាត់មានសតទាំងអស់អត់មានខ្ញុំប្រហែលតែឯងខ្ញុំមានសំដាប់តែតាឡានទៀតអូមែនទេដល់ចូលមានញ៉ែទៅវាអត់អត់នេះលោកអានេះបាទបងតោដាក់ខាងនេះខ្ញុំបកតាមច្រើនមកអូស្មានហើយបាយបងថាតាមវាបាញ់មកដៃហ្នឹងហើយកាត់យើងកាត់ប្រកខ្មៅទៅសាបាត់ទេអូព្រមមកគិតកាត់បានដែរបាទនេះបាទប្រើទៅធ្វើឲ្យតូចណូវិញណាស់ពីលើទៅមកអាយខ្ញុំគាត់ហៅទៅគំរេចអពងរេចវាឲ្យធំគាត់ទៅមកអាហ្នឹងតែណាក់ហូរហ្នឹងដាក់នេះសញ្ញាបរិញ្ញាខាងសុខໃສនឹងរៀបដល់ចុងចុងមកបើបដោយចុងមក45នាក់ទៅបាក់វិញជុកអត់ឡើងមកចុះបាញ់ដៃអូអូអ៊ីនដែរអ៊ីនដែរអ
ត្រូលទៀតអត់មែនណាដាក់អ្វីផងចុះដាក់អ្វីឲ្យវាវិលទៅដូចហងមាសមកវិលខ្ញោរត់ទៅខាងខាងស្ដាំវិញវាវាមកហ្វ្រេមវាលឺចឹងបាយតែអ៊ីនធឺណិតអត់ដែរมันน่ะ
Bye-bye.